ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុងឡង់ប៊ីចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលោកតាតតនេះសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរាជធានីភ្នំពេញខ្ញុំបាទសវណ្ណធីរួមជាមួយនឹងសហការីផ្សាយសម្លេងវិទ្យុខ្មែរប៉ុសសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីបាទថ្ងៃនេះជាថ្ងៃ២រោចខែមិញឆ្នាំវកអត្តសកពុទ្ធសករាជ២៥៦០ត្រូវនឹងថ្ងៃសៅរ៍ទី១៤ខែមករាគ្រិស្តសករាជ២០១៧ លំដាប់តទៅនេះខ្ញុំបាទសូមជូនដើមមេតិការរឿងរួមមានក្រសួងបរិស្ថានច្រានចោលរបាយការណ៍អង្គការ NASA ដែលថាកម្ពុជាបាត់បង់ព្រៃឈើជាង 14% គិតចាប់ពីឆ្នាំ 2001 ដល់ឆ្នាំ 2014 សមត្ថកិច្ចខេត្តសៀមរាបចាប់ខ្លួនមន្ត្រីបកប្រឆាំងដែលត្រៀមខ្លួនសម្រាប់ការបោះឆ្នោតនាពេលខាងមុខនីតិសុខភាពនីតិចំណេះដឹងទូទៅក្រមប្រធានបទសបិននិងការពិតវគ្គ២ភាគទី 75 នឹងនៅចុងបញ្ចប់នៃកម្មវិធីផ្សាយក្នុងថ្ងៃនេះលោកអ្នកនឹងបានតាមដានស្ដាប់នៅនីតិអប់រំតាមបែបព្រះពុទ្ធសាសនា ព្រះរាជាណាចក្រកម្ពុជាលំដាប់តទៅនេះខ្ញុំបាទសូមជូនព័ត៌មាន ក្រសួងបរិស្ថានច្រានចោលរបាយការណ៍អង្គការ NASA ដែលថាកម្ពុជាបាត់បង់ព្រៃឈើជាង 14% គិតចាប់ពីឆ្នាំ 2001 ដល់ឆ្នាំ 2014 បាទព័ត៌មាននេះនាំជូនមកដោយលោកសុកសាន ក្រសួងបរិស្ថានថារបាយការណ៍អង្គការ NASA ដែលចេញផ្សាយពីការបាត់បង់ព្រៃឈើនៅកម្ពុជាជាច្រើនក្នុងរយៈពេលជាង 10 ឆ្នាំកន្លងមកគឺមានចេតនាញុះញង់មតិសាធារណជនដើម្បីវាយប្រហារមកលើរដ្ឋាភិបាលកម្ពុជារបាយការណ៍របស់អង្គការ NASA ដែលបានចុះផ្សាយនៅលើគេហទំព័រ NASA ស្ដីពីបញ្ហាព្រៃឈើនៅកម្ពុជាកំពុងបាត់បង់បានបង្ហាញថាអត្រាកំណើនមធ្យមប្រចាំឆ្នាំនៃការបាត់បង់គម្របព្រៃឈើនៅកម្ពុជាចាប់ពីឆ្នាំ 2001 ដល់ឆ្នាំ 2014 ស្មើនឹង 14.4% របាយការណ៍នេះត្រូវបានក្រសួងបរិស្ថានចាត់ទុកថាជាការផ្សព្វផ្សាយព័ត៌មានបង្កឲ្យមានការបន្ត និងបកស្រាយខុសពីសំណាក់បណ្ដាញសារព័ត៌មានមួយចំនួនអំពីភាពខុសគ្នារវាងអត្រាកំណើនមធ្យមប្រចាំឆ្នាំនៃការបាត់បង់គម្របព្រៃឈើថាជាអត្រាបាត់បង់គម្របព្រៃឈើមធ្យមប្រចាំឆ្នាំដែលនាំឲ្យសាធារណៈមតិមានការភាន់ច្រឡំ សេចក្តីបំភ្លឺរបស់ក្រសួងបរិស្ថានចុះថ្ងៃទី13មករាបានបញ្ជាក់ដូចនេះថាទិន្នន័យ 14.4% ខាងលើនេះគឺបង្ហាញពីអត្រាកំណើនមធ្យមប្រចាំឆ្នាំនៃការបាត់បង់គម្របព្រៃឈើដែលមិនមែនជាអត្រាបាត់បង់គម្របព្រៃឈើមធ្យមប្រចាំឆ្នាំ 2001 ដល់ឆ្នាំ 2014 នោះទេរបាយការណ៍ខាងលើនេះបានចុះផ្សាយម្ដងរួចមកហើយកាលពីខែកញ្ញាឆ្នាំ 2015 កន្លងមកនេះបើតាមក្រសួងបរិស្ថានចាត់ទុកការលើកយករបាយការណ៍ចាស់មកចុះផ្សាយឡើងវិញ គឺជាចេតនារបស់អង្គការ NASA ក្នុងការញុះញង់និងបំភាន់សាធារណមតិដើម្បីបង្កឲ្យមានការរិះគន់វាយប្រហារមកលើការដឹកនាំរបស់រដ្ឋាភិបាលដោយមិនរំលឹកពីការខិតខំរបស់រដ្ឋាភិបាលជាមួយដៃគូពាក់ព័ន្ធនានាលើបញ្ហាភិរៈធនធានធម្មជាតិនេះទន្ទឹមនឹងនេះក្រសួងបរិស្ថានក៏បានលើកយកការសិក្សាលើទិន្នន័យដែលបានបង្ហាញថាការបាត់បង់គម្របព្រៃឈើនៅកម្ពុជាមានការថយចុះចាប់ពីឆ្នាំ 2001ដល់ឆ្នាំ 2014 ការថយចុះមកវិញនៅអត្រាបាត់បង់គម្របព្រៃឈើនេះបង្ហាញពីប្រសិទ្ធភាពនៃការអនុវត្តយ៉ាងម៉ឺងម៉ាត់នៅកម្មវិធីកំណែទម្រង់នៃវិធានការនានារបស់រាជរដ្ឋាភិបាលក្នុងការគ្រប់គ្រងការពារនិងអភិរក្សធនធានធម្មជាតិជាពិសេសទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើនេះរដ្ឋាភិបាលបានចាត់វិធានការចាំបាច់នានាដើម្បីពង្រឹងការគ្រប់គ្រងធនធានធម្មជាតិយ៉ាងម៉ឺងម៉ាត់ចាប់តាំងពីឆ្នាំ 2007មកក្រោយពីមានការរិះគ
Khnyom Soksa, my pocket, be orica, be plumping. On look at Snap Timitray, some other great cat seem to be chop clone and try pap for chan. That trim clone some rap car watching out near Pekamuk, but for a minute to be tuned, I look pitch with snare. មន្ត្រីបព្វឆាំងម្នាក់ដែលអាចខាត់សៀមរាបដែលត្រៀមចូលឈ្មោះសម្រាប់ការបោះឆ្នោតឃុំសង្កាត់នាពេលខាងមុខត្រូវបានសមត្ថកិច្ចចាប់ខ្លួនដោយចោទថាបានបំរើខ្សែលួចដោយគ្មានការអនុញ្ញាតលោកធនធឿដែលជាសកម្មជនដែលត្រូវបានចាប់ខ្លួនលោកមានតួនាទីជាអនុប្រធានគណៈកម្មាធិការប្រតិបត្តិស្រុកអង្គរជុំដែលត្រូវត្រៀមខ្លួនជាបេក្ខជនចូលឈ្មោះក្រុមប្រឹក្សាឃុំតាសោមត្រូវបានសមត្ថកិច្ចស្រុកវ៉ារិនចាប់ខ្លួនកាល
ដោយសារតែលោកថាកាចាប់ខ្លួននេះគឺពាក់ព័ន្ធនឹងរឿងនយោបាយច្រើនជាង ព្រោះលោកថាលោកថនធឿធ្លាប់ត្រូវបានអាជ្ញាធរស្រុកអង្គរជុំណែនាំឲ្យដើរចេញពីគណៈបកប្រឆាំងប្រសិនបើចង់ប្រកបមុខរបរបងខ្សាច់នេះអធិការស្រុកវ៉ារិនលោកណុកសារ៉ាត់បានឲ្យដឹងថាការចោទទៅចាប់ខ្លួនលោកថនធឿនោះគឺដោយសារមានដីកាបង្កប់ឲ្យនាំខ្លួនចេញពីចៅក្រមស៊ើបសួរនៅសាលាដំបងខេត្តសៀមរាបលោករ៉ាត់សុភ័ក្រលោកបញ្ជាក់ថានេះគឺជាការអនុវត្តច្បាប់មិនពាក់ព័ន្ធនឹងរឿងនយោបាយនោះឡើយបើតាមអធិការលោកនេះ លោកថនធឿត្រូវបានតឡាការខេត្តសៀមរាបចោទប្រកាន់ពីបទពាក់ព័ន្ធនឹងការធ្វើអាជីវកម្មបូមយករ៉ែខ្សាច់ដែលគ្មានអាជ្ញាប័ណ្ណមន្ត្រីសម្របសម្រួលរបស់អង្គការសិទ្ធិមនុស្សលីកាដូប្រចាំខេត្តសៀមរាបលោកម៉ែនកំសួរមានប្រសាសន៍ថាលោកមិនទាន់បានទទួលដំណឹងអំពីការចាប់ខ្លួនមន្ត្រីបកប្រឆាំងនេះឡើយតែលោកថាប្រសិនបើការអនុវត្តច្បាប់នោះតែទៅលើមន្ត្រីរបស់គណៈបកប្រឆាំងហើយអ្នកផ្សេងដែលប្រព្រឹត្តដូចគ្នានោះមន្ត
ប្រជាជនប្រឆាំងប្រចាំខេត្តសៀមរាបលោកសុកកំសែងថាខ្លួនកំពុងស្វែងរកជំនួយពីមេធាវីក្នុងការការពារមន្ត្រីរបស់ខ្លួននិងសូមឲ្យមន្ត្រីខ្លួនបានលើកក្រៅឃុំម្ដងអាសន្នលោកអះអាងថាការចាប់ខ្លួនមន្ត្រីរបស់ខ្លួនគឺជាភាពលំអៀងរបស់អ្នកអនុវត្តច្បាប់ខណៈដែលអ្នកផ្សេងទៀតដែលប្រកបមុខរបរបងសាច់នេះដោយគ្មានអាជ្ញាប័ណ្ណដូចគ្នានោះមន្ត្រីបានសមត្ថកិច្ចឃាត់ខ្លួននោះឡើយ ខ្ញុំពិតស្នាវិជុខ្មែរប៉ុស KPR ភ្នំពេញស្ដាប់វិជុខ្មែរប៉ុសលោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជា ជុកខ្មែរប៉ុសសូមជូននីតិសុខភាពបាទសម្រាប់ថ្ងៃនេះដែរលោកសុកជានឹងនាំប្រិមិត្តមកតាមដានស្ដាប់នៅនីតិសុខភាពបាទសូមអញ្ជើញប្រិមិត្តតាមដានស្ដាប់ដូចតទៅ សួស្ដីអស់លោកអ្នកនាងស្ដាប់វិទ្យុខ្មែរប៉ុសជាទីមេត្រីនៅពេលនេះខ្ញុំបាទសុកជាសូមលើកយកអត្ថបទសុខភាពពីរមកជម្រាបជូន អត្ថបទទី 1 ឧស្សាហ៍ឈឺក្បាលបែបប្រកាំងមែនទេចំណែកអត្ថបទសុខភាពទី 2 ការត្រជាក្រាញ់នៅក្នុងក្រចកអ្វីដែលគួរធ្វើនិងអ្វីដែលមិនគួរធ្វើជាដំបូងខ្ញុំបាទសូមអានជូនអត្ថបទទី 1 ឧស្សាហ៍ឈឺក្បាលបែបប្រកាំងមែនទេ ការឈឺក្បាលបែបប្រកាំងមិនមែនជាអ្វីដែលមនុស្សយើងចង់បាននោះទេព្រោះវាជាបញ្ហាដ៏ធ្ងន់ធ្ងរមួយដែលធ្វើឲ្យយើងមិនអាចបំពេញការងារប្រចាំថ្ងៃបានហើយក៏ផ្ដល់ភាពស្មុគស្មាញច្រើនណាស់ដែរក្នុងពេលធ្វើទុកម្ដងម្ដងប៉ុន្តែប្រសិនជាអ្នកមិនចង់ប្រើថ្នាំបំបាត់បញ្ហានេះទេយកល្អគួរតែសាកល្បងវិធីងាយៗខាងក្រោមនេះ ដល់ភាពត្រជាក់ចូលប្រើថង់ទឹកកកស្អំនៅលើថ្ងាសឬកញ្ចឹងកដើម្បីបំបាត់ការឈឺចុកចាប់អ្នកជំនាញមិនបានប្រកាសទេថាវិធីនេះមានប្រសិទ្ធភាពឬអត់ទេប៉ុន្តែការកាត់បន្ថយលំហូរឈាមដោយប្រើការស្អំទឹកកកបែបនេះប្រហែលជាផ្នែកមួយក្នុងការព្យាបាលដែរទី 2
វាគឺជាសារធាតុផ្សំមួយប្រភេទក្នុងកាហ្វេនិងក្នុងភេសជ្ជៈឬអាហារផ្សេងៗទៀតដែរប៉ុន្តែវាអាចផ្ដល់ប្រសិទ្ធភាពបំបាត់ការឈឺចុកចាប់បានខ្លះដែរដូច្នេះបើសិនជាអ្នកអាចញ៉ាំកាហ្វេបានចូរញ៉ាំកាហ្វេដើម្បីបំបាត់ការឈឺក្បាល បន្ទប់ដែលងងឹតនិងស្ងាត់ការដែលមានពន្លឺខ្លាំងនិងសំឡេងលោឡាច្រើនពេកអាចធ្វើឲ្យឈឺក្បាលកាន់តែធ្ងន់ធ្ងរបានដូច្នេះចូរធ្វើយ៉ាងណាឲ្យបន្ទប់របស់អ្នកមានពន្លឺតិចនិងកាត់បន្ថយសំឡេងឲ្យបានច្រើនបំផុតដើម្បីកុំឲ្យឈឺក្បាលថែមទៀតវាក៏អាចជួយបង្កើនការធូរស្រាលវិញកាន់តែលឿនដែរវីតាមីន B វីតាមីនប្រភេទនេះយើងអាចរកបាននៅក្នុងទឹកដោះគោអាហារធ្វើពីទឹកដោះគោត្រីនិងសាច់មាន់តាមការសិក្សាបានបង្ហាញថាប្រហែលជាអាចជួយបង្ការការឈឺក្បាលបែបប្រកាំងបានជាបន្តទៀតនេះដែរខ្ញុំបាទសុកជាសូមលើកយកអត្ថបទសុខភាពមួយទៀតមកជម្រាបជូន ដោះត្រជាក្រាញ់អ្វីដែលគួរធ្វើនិងអ្វីដែលមិនគួរធ្វើមិនខ្វល់ថាការដោះត្រជាក្រាញ់បណ្ដាលមកពីអ្វីនោះទេការដោះស្រាយនិងព្យាបាលលើករណីបែបនេះភាគច្រើនតែងតែផ្ដល់នឹងការឈឺចាប់ខ្លាំងហេតុដូច្នេះហើយខ្ញុំបានសូមផ្ដល់ដំបូន្មានខ្លះៗសាមញ្ញៗជម្រាបជូនលោកអ្នកមួយចំនួនដែលអ្នកគួរធ្វើ នឹងមិនគួរធ្វើនៅពេលព្យាបាលការកើតត្រជាក្រាញ់នៅក្នុងក្រចកចូលជៀសវាងការពាក់ស្បែកជើងតឹងតឹងពេកព្រោះវាអាចធ្វើឲ្យត្រជាក្រាញ់របស់យើងឈឺកាន់តែខ្លាំងឡើងនិងប្រឈមមុខនឹងការតានតឹងកាន់តែខ្លាំងឡើង ចូលជៀសវាងកាត់ក្រចកខ្លីពេកព្រោះវាអាចបណ្ដាលឲ្យស្បែកជើងដែលយើងពាក់នោះដាក់សម្ពាធលើក្រចកខ្លាំងធ្វើឲ្យក្រចកនោះដុះចាក់ចូលទៅក្នុងសាច់វិញចូលប្រាកដថាអ្នកបានបន្សល់ទុកនៅក្រចកវែងបន្តិចនៅពេលកាត់ក្រចកនៅលើក្រោយដូច្នេះក្រចកមិនអាចដុះចាក់វែងចូលទៅក្នុងស្បែកទៀតដែរពេលកាត់ក្រចកមិនត្រូវកាត់កែងក្រចករហូតដល់សាច់ចេញពេកទេ ព្រោះវាអាចបណ្ដាលឲ្យក្រចកដុះចាក់ស្បែកបានចូរអនុវត្តនៅទម្លាប់ថែរក្សាប្រអប់ជើងឲ្យបានល្អនិងអនាម័យក្រចកដែលដុះត្រជាក្រាញ់នោះឲ្យបានល្អតាមរយៈការត្រាំជើងក្នុងទឹកក្តៅឧណ្ហៗនិងទឹកសាប៊ូដប់នាទីចាំលាងសម្អាតជាមួយនឹងទឹកធម្មតាទៀតចូរជៀសវាងការដាក់អ្វីទាំងអស់នៅក្រោមក្រចកដើម្បីលើកវាឲ្យខ្ពស់ព្រោះវាបណ្ដាលឲ្យលូតលាស់មេរោគនៅកន្លែងនោះនិងប្រឈមមុខខ្ពស់ នឹងការបង្ករោគដោយបាក់តេរីបានចូលជៀសវាងការប្រើថ្នាំបំបាត់ការឈឺចាប់ដោយខ្លួនឯងព្រោះវាអាចដោះស្រាយបានត្រឹមតែមួយរយៈពេលតែប៉ុណ្ណោះបើសិនជាការឈឺចាប់កើតឡើងជាប់រហូតយកល្អគួរតែទៅពិគ្រោះជាមួយលោកគ្រូពេទ្យជៀសវាងព្យាបាលដោយខ្លួនឯងនៅផ្ទះអស់លោកអ្នកនាងស្ដាប់វិទ្យុផ្នែកប៉ុស្តិ៍ជាទីមេត្រីអត្ថបទនេះអានជូនដល់ខ្ញុំបាទសុកជានៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណ ស្ដាប់ជាទីមេត្រីសម្រាប់នេតិចំណេះដឹងទូទៅក្នុងថ្ងៃនេះសូមប្រិយមិត្តមកតាមដានស្ដាប់នៅស្នាដៃចងក្រងរបស់លោកវ៉ាន់ឌីក៏អនក្រោមចំណងជើងថាសុបិននឹងការពិតវគ្គពី ប្រទេសកម្ពុជាក៏សាងខ្លួនឡើងវិញដោយជំនួយបរទេសនេះជាពិសេសជំនួយរបស់ជប៉ុននិងជំនួយពីមជ្ឈិមប្រទេសមានជាអាចប្រទេសបារាំងជាការមួយដែលបញ្ជាក់ថា
បើជំនួយទាំងនេះត្រូវកាត់ផ្ដាច់ប្រទេសទាំងមូលនិងធ្លាក់ទៅក្នុងកណ្ដាប់ដៃនៃប្រទេសចិនជាពុំខានប៉ុន្តែប្រកាសដោយគូអសោកស្ដាយគឺការដែលអ្នកដឹកនាំប្រទេសនៅពេលនោះប្រមូលលក្ខណៈសម្បត្តិមិនបានគ្រប់គ្រាន់ដើម្បីពង្រឹងគោលជំហរឲ្យបានរឹងមាំសម្រាប់កសាងនយោបាយអព្យាក្រឹតរបស់ខ្លួនដោយការគ្រងទុកនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឡើយ បន្តិចម្ដងប្រទេសកម្ពុជាធ្លាក់ទៅក្នុងក្រញាំនៃប្រទេសដែលចង់យកខ្មែរធ្វើជារណបតាំងពីពេលដែលបារាំងចេញបាត់ទៅគឺនៅក្នុងន័យនេះហើយដែលឥសរជនជាប្រវត្តិសាស្ត្រធំៗបន្តពង្រឹងឥទ្ធិពលរបស់ពួកគេបន្តទៅទៀតនិយាយមួយបាទទៀតគឺមានន័យថាកសាងខ្លួនឡើងវិញដោយមានការឧបត្ថម្ភពីប្រទេសផ្ដល់ជំនួយប៉ុន្តែបែរជាទៅសម្រប ទៅតាមផលប្រយោជន៍របស់ប្រទេសដែលធ្លាប់បានធ្វើបាបខ្លួននៅពេលថ្មីៗកន្លងមកទៅវិញតែនេះជានយោបាយរបស់សម្ដេចនរោត្តមសីហនុតាំងពីពេលទាមទារឯករាជ្យពីបារាំងបានមកក្រោយកិច្ចព្រមព្រៀងទីក្រុងប៉ារីសដោយទ្រង់ស្អប់មជ្ឈិមប្រទេសពេកព្រះអង្គនៅតែខិតខំបំរើផលប្រយោជន៍របស់ប្រទេសទាំងនោះបន្តទៅទៀតសហភាពការនេះបានបញ្ជាក់ឃើញថាអ្នកដឹកនាំខ្មែរនៅក្នុងទសវត្ស ពំប្រំដកមេរៀនប្រវត្តិសាស្ត្រអ្វីទាំងអស់រយៈពេលមួយឆ្នាំបានកន្លងផុតទៅប៉ុន្តែអ្នកដឹកនាំខ្មែរនៅតែចេញពីទស្សនៈនយោបាយអន្តរជាតិចាស់មិនរួចដដែលទោះបីអ្នកដែលបានទទួលរងគ្រោះដោយរបបកុម្មុយនីស្តទើបនឹងបាននាំគ្នាវាយរលំកំផែងបែកឡាំងនៅពេលថ្មីៗចោលទៅហើយក្តីប្រសិនណាជាគេនាំគ្នាប្រើប្រាស់ជំនួយទាំងនោះ ដើម្បីខិតខំកសាងប្រទេសឡើងវិញទៅតាមមេគាមួយដែលកំណត់ដោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺកិច្ចព្រមព្រៀងមួយដែលអាចដោះស្រាយបញ្ហាភូមិសាស្ត្រនយោបាយបានទាំងស្រុងប្រទេសកម្ពុជាក៏នឹងអាចកិច្ចផុតពីមហិច្ឆតារបស់ប្រទេសជិតខាងនិងនៅក្នុងតំបន់បានដែរនៅថ្ងៃទី23និងថ្ងៃទី25ខែតុលាឆ្នាំ1996អ្នកតំណាងបណ្ដាប្រទេសផ្ដល់ជំនួយទាំង16និងអ្នកតំណាងអង្គការហិរញ្ញវត្ថុអន្តរជាតិចំនួន6បានបើកអង្គ
ើយគឺមាននៅតែលើក្រដាស់ប៉ុណ្ណោះទន្ទឹមនោះដែរអង្គប្រជុំបានស្នើសុំឲ្យរដ្ឋាភិបាលខ្មែរពង្រឹងការប្រយុទ្ធនៅអំពើពុករលួយអំពើអូក្រិតកម្មដែលកំពុងរីករាលដាលនិងជាពិសេសការកាប់ព្រៃឈើខុសច្បាប់សូមកត់សម្គាល់ថាសម្រាប់ឆ្នាំ1992ឆ្នាំ1995សហគមន៍អន្តរជាតិបានសន្យាផ្ដល់ជំនួយ 2,290 លានដុល្លារគឺ572លានក្នុងមួយឆ្នាំមួយឆ្នាំតាមការពិតប្រទេសកម្ពុជាបានទទួលត្រឹម 59% នៃចំនួនប៉ុណ្ណោះព្រោះកម្មវិធីកែតម្រង់មិនសូវមានគុណភាពនៅឆ្នាំ1999ប្រទេសជប៉ុនបានសម្រេចបន្ថយចំនួនរបស់គេមកត្រឹម100លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំតែប៉ុណ្ណោះនៅឆ្នាំ1999នោះលោករដ្ឋមន្ត្រីសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខ្មែរលោកកាត់ឆុនក៏បានបញ្ជាក់ផងដែរថាអតិផរណាបានចុះពីជាង 12% នៅឆ្នាំ1998មកត្រឹម 5% រីឯប្រាក់ចំណូលបានមកពីការយកអាករបានកើនដល់ 58% រួមបញ្ចូលទាំងអាករ TVA ផងលោកកាត់ឆុនក៏បានបញ្ជាក់ផងដែរថាចំណាយសាធារណៈបានកើន 16% នៃថវិការដ្ឋហើយពាក់កណ្ដាលនៃចំណាយនេះតកតងនឹងការផ្គត់ផ្គង់កងទ័ពនិងភ្នាក់ងារសន្តិសុខនៅខែកញ្ញាឆ្នាំ1999ប្រទេសកម្ពុជាបានទទួលជំនួយគិតជាប្រាក់ចំនួន280លានដុល្លារគឺ60លានជាអំណោយហើយ120លានជាប្រាក់ដែលធនាគារពិភពលោកនិងធនាគារអាស៊ីឲ្យខ្ចីគេកាត់សម្គាល់ថានៅឆ្នាំ1998ឆ្នាំ1999នោះវិនិយោគមកពីបណ្ដាប្រទេសអាស៊ីចុះថយយ៉ាងខ្លាំងមហិមាព្រោះតែវិបត្តិសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៅអាស៊ីរីឯអ្នកវិនិយោគមកពីអឺរ៉ុបក៏ចុះខ្សោយទៅទៀតមានតែវិនិយោគមកពីសហរដ្ឋអាមេរិកដែលកើនឡើងដល់ទៅ4ដងគឺបានកើនពី4លាន5សែនដុល្លារនៅឆ្នាំ1998ដល់16លាន7សែនដុល្លារនៅឆ្នាំ1999យោងទៅតាមការវិភាគរបស់អ្នកឯកទេសការដែលវិនិយោគអាស៊ីបានចុះថយគឺពុំមែនមកពីវិបត្តិហិរញ្ញវត្ថុនៅអាស៊ីប៉ុន្មានទេប៉ុន្តែ
គឺមកពីកង្វះហេដ្ឋារចនាសម្ព័ន្ធពាណិជ្ជកម្មជាពិសេសមធ្យោបាយដឹកជញ្ជូនមានតម្លៃថ្លៃពេកក្រៅពីនោះគឺមកពីអំពើពុករលួយនិងកង្វះច្បាប់ស្ដីពីដីធ្លីនៅក្នុងរយៈពេល10ឆ្នាំកន្លងមកបើយោងទៅតាមប្រភពខ្លះការនាំចូលបានកើនជាលំដាប់គឺបានកើនពី190លានដុល្លារនៅឆ្នាំ1996មក បាទតាមការគុនគូររបស់អង្គការមូលនិធិរូបិយវត្ថុអន្តរជាតិការនាំចូលនៅឆ្នាំ1996ថិតនៅក្នុងកម្រិត7.83លានដុល្លារនៅឆ្នាំ1996ហើយនៅឆ្នាំ1998បានកើនដល់690បៃលានដុល្លារតែម្ដងនៅឆ្នាំ1996នោះអនុភាពជញ្ជីងពាណិជ្ជកម្មបានចុះថយ6.1%គឺថិតនៅក្នុងកម្រិត9.2%ប្រៀបធៀបទៅនឹងឆ្នាំ1996គឺមុនពេលមានវិបត្តិហិរញ្ញវត្ថុនៅអាស៊ីរីឯរូបិយប័ណ្ណរក្សាទុកគឺថិតនៅក្នុងកម្រិត390លានដុល្លារប៉ុណ្ណោះ ប្រកាសដែលគួរឱ្យកត់សម្គាល់គឺថាដោយជាប់រវល់តែបញ្ហាសន្តិសុខរដ្ឋាភិបាលមិនបានផ្ដល់អាទិភាពទៅឲ្យវិស័យសិក្សាធិការទេទោះបីវិស័យនេះជាសសរទ្រូងនៃការអភិវឌ្ឍក្តីប្រទេសនីមួយៗអាចខ្លាំងបានលុះណាតែមានអ្នកចេះដឹងនិងអ្នកបច្ចេកទេសរីឯការអប់រំការហាត់ហ្វឹកហ្វឺនផ្សេងៗត្រូវចាយពេលវេលាច្រើនណាស់បើធ្វើពុំទាន់ទេគឺមុខជានឹងទទួលផលវិបាកជាពុំខាន នៅក្នុងការប្រកួតប្រជែងសេដ្ឋកិច្ចក៏ដូចជានៅក្នុងវិស័យសង្គមព្រោះតែសង្គ្រាមដណ្ដើមអំណាចគ្នាដោយមានបរទេសនៅពីក្រោយវិស័យនេះពុំបានលូតលាស់ទៅតាមទឡាកទេសៈឡើយគឺការខាតបង់ពេលដ៏ធំនេះហើយដែលបណ្ដាលឲ្យប្រទេសកម្ពុជាស្ថិតនៅក្នុងភាពទន់ខ្សោយគ្រប់វិស័យរហូតដល់ពេលត្រូវប្រកួតប្រជែងជាមួយប្រទេសផ្សេងៗទៀតតែម្ដងអស់លោកអ្នកស្ដាប់ជាទីមេត្រីនាទីចំណេះដឹងទូទៅក្រោមចំណងជើងថាសុបិននឹងការពិតវគ
ជាពិសេសគឺការលើកកម្ពស់ការប្រើប្រាស់ប្រព័ន្ធធនាគារឌីជីថលនិងការកាត់បន្ថយការចំណាយលើប្រាក់ដែលមិនចាំបាច់ដោយសារតែប្រាក់ខែរបស់ពលរដ្ឋនៅតែមានកម្រិតទាបនៅឡើយ អនុលោកអ្នកស្ដាប់ជាទីមេត្រីសម្រាប់នាទីដែលចូលមកបញ្ចប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ក្នុងឱកាសនេះសូមព្រៃមិត្តមកតាមដានស្ដាប់នៅនាទីអប់រំតាមបែបព្រះពុទ្ធសាសនាបាទនាទីនេះជម្រាបជូនដោយលោករិទ្ធជោសូមក្រាបថ្វាយបង្គំប្រធានអនុធិរៈគ្រប់ព្រះអង្គនិងសូមជម្រាបសួរលោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍គ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសបាទក្នុងកម្មវិធីអប់រំតាមបែ
ำหรับประโยชน์กรุ๊ปแบบอย่างบาร์ดสมปิเจธาประเทศนบอดนี้ยมกานาคิมบาร์ดบานตัวตูลจีกาซูนอมปีลุกนสดับมือจำนวนนกนงสกนิคละนกเราสกคละลูกบานเลือกลางทาพระสัมมาสัมพุทธเจ้ามิจฉาได้ปองบานตรัสดังลางนกนงโลกระยะเปลสายสปรัมประภาษาปองบานสมัยโทจรานบักเกิดเต้าเจี๊ยบใบเมินบุญปอนประทมคันปนใต้โนเปลปองรีบโจประปรณิปิ้นปองบานเปลือโนปชมพุทธวจนะธาอัปมาเตเนะสัมปาเตทะเจสิกได้ขมายทานเนี่ยต่างหลายโจลยังการในกิจกรุบแบบยางอ่อยสำไรด้อยสิกได้มันปรับมาไอ้ลูกชมาลธาไม่จะทอนึงผมใบเมินบุญปวนประทำมาขันดาวตีไปจอบเวนเอาตรงกามันประมาทนั่งแต่มุยเติบบานสำไรนกประจอยกรุบแบบยางนกดูในหายบ้านเจียมกันนักบัตรส้มเทืออัตติบายเลอปุตตวาดได้เจียปัชมปุตตวัชนะนกนองออกกาหนีสมปองนังอลุกเนี่ยสดับมิตาพติ่งสดับเนาสิกได้อธิบายปงริสิกได้ได้เมียนดูต่อเติมเปียธาสิกได้มันประมาทบ้านดอลท่อเจียประจำเม็ดรูปบ่สิกได้ประมาท
បើតាមព្រះជាអ្នកពាក្យនេះបានដល់ការមិនស្រវឹងក្នុងលៀបយោះសេចក្តីសរសើរនិងសេចក្តីសុខប៉ុណ្ណោះជាដើមតែបើតាមសេចក្តីគឺអត្ថន័យបានដល់ការមិនប្រះចាក់សតិនិងសម្បជញ្ញៈធម៌នេះគួរតាំងជាបញ្ហាមួយថាធម៌ទាំងឡាយដែលព្រះសម្ពុទ្ធជាម្ចាស់ទ្រង់សម្ដែងព្រានប្រដៅអស់កាលសែសប្រាំឆ្នាំជាធម៌មានច្រើនណាស់ តើប្រហែលអ្វីបានជាមកដល់ទីបំផុតទើបព្រះអង្គលើកយកតែធម៌មួយគឺអបមត្តធម៌មកដាស់តឿនប្រជាពុទ្ធបរិស័ទទៅវិញដូចដែលខ្ញុំកាលណាខ្ញុំបានលើកមកហើយថាមានអស់លោកអ្នកឆ្ងល់ដូចចំណុចដែលលើកអំបញ្ញមិញនេះឯងជាចម្លើយថាព្រោះអបមត្តធម៌ជាកំពូលរបស់ធម៌ទាំងឡាយបណ្ដាធម៌ជាកុសលទាំងអស់មានអបមត្តធម៌ជាឫសគល់ ប្រជុំចោះក្នុងអបមត្តធម៌ព្រះដ៏មានប្រភាកបានត្រាស់ទុកថាមនាលភិក្ខុទាំងឡាយបណ្ដាពួកសត្វទាំងអស់ទោះជាសត្វឥតជើងក្តីមានជើងពីរក្តីមានជើងបួនក្តីមានជើងច្រើនក្តីលោកពោលថាព្រះតថាគតជាកំពូលរបស់សត្វទាំងឡាយគ្រប់ប្រភេទមួយទៀតស្នាមរបស់សត្វទាំងអស់ដែលត្រាច់រង្គាត់នៅលើដែនដី រមែងប្រជុំចោះក្នុងស្នាមជើងដំរីព្រោះស្នាមជើងដំរីជាស្នាមជើងធំជាងស្នាមជើងនៃពួកសត្វទាំងអស់សេចក្តីនេះយ៉ាងណាមិញពួកធម៌ជាកុសលទាំងអស់មានអបមត្តធម៌ជាឫសគល់ប្រជុំចោះក្នុងអបមត្តធម៌អបមត្តធម៌ជាកំពូលដ៏ខ្ពង់ខ្ពស់របស់កុសលធម៌ទាំងឡាយនោះក៏យ៉ាងដូច្នោះដែរ អបមត្តធម៌នេះមានឧបការៈច្រើនក្នុងករណីគ្រប់យ៉ាងទាំងគតិលោកនិងគតិធម៌ព្រោះពាក្យថាអបមត្តធម៌សំដៅយកសតិសម្បជញ្ញៈដែលមានបរិបូរក្នុងចិត្តគតិលោកដូចយ៉ាងបុគ្គលដែលបានទទួលអត្ថផលគឺទ្រព្យសម្បត្តិយោបរិវារនិងមិត្តក៏ព្រោះអាស្រ័យអបមត្តធម៌ជាផល គឺទ្រព្យសម្បត្តិយោបរិវារនិងមិត្តក៏ព្រោះអាស្រ័យអបមត្តធម៌ជាទីតាំងរបស់គេដោយពិតគតិធម៌ដូចយ៉ាងបុគ្គលពឹងផ្អែកចំពោះអបមត្តធម៌រមែងចម្រើនដោយកុសលគ្រប់យ៉ាងតាំងអំពីលោកិយធម៌រហូតដល់លោកុត្តរធម៌គឺបុគ្គលដែលបានបំពេញកុសលធម៌ឲ្យស្ថាពរតាំងអំពីការបរិច្ចាគទានរក្សាសីលចម្រើនសមណធម៌ រហូតបានដល់សម្រេចមគ្គផលក៏ត្រូវអាស្រ័យអបមត្តធម៌នេះឯងជាមូលដ្ឋានដោយអាស្រ័យហេតុនេះទើបព្រះដ៏មានប្រភាកទ្រង់លើកយកអបមត្តធម៌មកដាស់តឿនរំលឹកភិក្ខុទាំងឡាយក្នុងទីបំផុតថាអ្នកទាំងឡាយចូលញ៉ាំងករណីយកិច្ចទាំងពួងឲ្យសម្រេចដោយសេចក្តីមិនប្រមាទចោះតទៅនេះខ្ញុំកាលណាខ្ញុំបាទសូមលើកបញ្ជាក់អំពីពាក្យថាសតិសេចក្តីរំលឹកឃើញ ព្រះអង្គនឹងអស់លោកជ្រាបហើយថាកិច្ចការទូទៅដែលគេចាប់ធ្វើត្រូវមានការនឹកឃើញជាមុនដូចជានឹកឃើញថាពេលនេះអញត្រូវធ្វើការនេះពេលនេះអញត្រូវនិយាយការនេះពេលនេះអញត្រូវគិតរឿងនេះជាដើមលុះនឹកឃើញកិច្ចការនោះមុនហើយទើបគេចាប់ធ្វើជាខាងក្រោយបើពុំបាននឹកឃើញទេឈ្មោះថាភ្លេចបើភ្លេចហើយការនោះនោះក៏នៅសល់ដដែលការពុំនឹកឃើញនេះឯង ឈ្មោះថាប្រះចាក់សតិឧទាហរណ៍ដូចជាមានអ្នកខ្លះយកក្រមាមកជូតក្បាលយកពូថៅស៊ីតនឹងចង្កេះហើយដើរទៅលុះទៅបានបន្តិចក៏ស្រាប់តែសស្លាតសស្លក់រត់ត្រឡប់ទៅសួរគេឯងខាងក្រោយវិញថាអ្នកបានឃើញក្រមាឃើញពូថៅអញផងឬទេគេស្រែកប្រាប់ថាចុះក្រមាលើក្បាលពូថៅនៅនឹងចង្កេះនោះ ក៏ស្ទាបក្បាលស្ទាបជើងកេះទៅទើបឃើញក្រមានឹងពូថៅតើហេតុអ្វីបានជាមិនដឹងថាក្រមានឹងពូថៅនៅជាប់នឹងក្បាលនឹងជាកេះដូច្នេះមកពីកាលចាប់ក្រមាជួតក្បាលចាប់ពូថៅស្ទាបជើងកេះអ្នកនោះឯងធ្វើដោយប្រះចាក់សតិគឺការលូកដៃចាប់ធ្វើឥតមានដឹងខ្លួនថាខ្លួនកំពុងធ្វើអ្វីសោះទើបបានជាមិនចាំនៅអំពើដែលខ្លួនធ្វើហើយនោះយ៉ាងនេះឯង ការប្រះចាក់សតិរមែងនាំខូចប្រយោជន៍ឲ្យលំបាកឲ្យខុសបំណងដូច្នេះទើបព្រះបរមគ្រូទ្រង់ទឿនជានិច្ចឲ្យសត្វលោកខំសិក្សាគឺហាត់បង្កើតសតិឲ្យមានក្នុងចិត្តគ្រប់ឥរិយាបថគឺការដើរឈរអង្គុយដេកនិយាយស្ដាប់
ដែលមានសតិដឹងគ្រប់ដង្ហើមចេញដង្ហើមចូលដែលកម្របុគ្គលធ្វើបាននោះទៅទៀត ក្បួនដែលឲ្យហាត់នឹងកលសតិនេះមានឈ្មោះថាសតិបឋានសូត្រ សតិនេះមានធម៌មួយទៀតឈ្មោះថាសម្បជញ្ញៈជាគូនៅជាមួយគ្នា ព្រះបរមគ្រូទ្រង់លើកថាជាធម៌មានឧបការៈច្រើនបំផុតជាងធម៌ទាំងអស់ ដោយពុទ្ធភាសិតថា ធ្វេមេភិក្ខវេធម្មាពហុបការាសតិចសម្បជញ្ញចមនាលភិក្ខុទាំងឡាយធម៌ពីរនេះគឺសតិមួយសម្បជញ្ញៈមួយជាធម៌មានឧបការៈច្រើនសតិគឺការនឹកឃើញសម្បជញ្ញៈគឺការដឹងខ្លួនឬការចាំបានធម៌ពីរនេះជាធម៌តកតងជាប់គ្នាដូចមិជុលនឹងចេះកាលណាលោកពោលតែអំពីសតិ ត្រូវយល់ថាគឺមានសម្បជញ្ញៈនៅក្នុងនោះផងហើយការមិនប្រះចាក់សតិគឺការមានសតិនឹងឯងដែលហៅថាអបមាទៈគឺការមិនប្រហែសធ្វេសនោះសំដៅយកសតិសម្បជញ្ញៈដែលមានក្នុងធម៌នោះឯងព្រះសកម្មភាពនៃព្រះបរមគ្រូជាម្ចាស់ដែលបានពណ៌នាមកប៉ុណ្ណោះ អាចឲ្យពុទ្ធសាសនិកជនយល់បានថាព្រះសម្ពុទ្ធបរមគ្រូទ្រង់បានបូជាព្រះកាយពលនិងព្រះហឫទ័យចំពោះសត្វលោកឥតរុញរានិងឧបសគ្រប់យ៉ាងមិនចាំបាច់ពណ៌នាសកម្មភាពព្រះអង្គក្នុងកាលដែលទ្រង់មានព្រះកាយមមួនទេសូម្បីក្នុងកាលព្រះអង្គកំពុងមានព្រះអភិជាតិទម្ងន់ ដោយដែលបានពរនីមកនេះក៏ឃើញថាព្រះអង្គនៅតែប្រឹងបំពេញពុទ្ធកិច្ចឥតបន្ធូរបន្ថយសោះជីវិតព្រះអង្គចេះតែនៅតិចទៅតិចទៅតែសកម្មភាពព្រះអង្គក្នុងការអនុគ្រោះសត្វលោកក៏រឹតតែមមាញឹកច្រើនថែមឡើងទៀតព្រះអង្គទ្រង់សម្ដែងធម៌គ្រប់ទិសទីដែលព្រះអង្គស្ដេចទៅទោះបីទ្រង់បំពេញសកម្មភាពច្រើនលើសលប់ដែលមហាបុរសទូទៅក្នុងលោកកម្រធ្វើដោយបានយ៉ាងនេះ ក៏ព្រះកាយពលដ៏វិសេសបំផុតប្រកបដោយមហាបុរិសលក្ខណៈរបស់ព្រះអង្គនៅតែអាចទ្រទ្រង់ព្រះអង្គឲ្យមានប្រជញ្ញដល់ទៅ80ឆ្នាំចូលជារៀបភាពតាមធម្មតានៃមនុស្សសត្វទូទៅព្រះអង្គពំបានត្រូវអ្នកណាម្នាក់អាចមកពីធាសរីរកាយព្រះអង្គឲ្យអស់ប្រជញ្ញដូចជាមេលទ្ធិដទៃនោះឡើយព្រោះព្រះអង្គជាព្រះអរហន្តសព្វញ្ញពុទ្ធ ដែលពុំមានអ្នកណាមួយក្នុងមនុស្សលោកទេវលោកមានរលោកឬព្រហ្មលោកអាចព្យាបាទព្រះអង្គឲ្យមានគ្រោះថ្នាក់បានឡើយព្រះសកម្មភាពព្រះអង្គដល់លំបាកទាំងនេះក៏មិនមែនបំពេញដើម្បីក្រសោបយកអំណាចក្នុងធម៌វិន័យឲ្យនៅក្នុងកណ្ដាប់ប្រហោះព្រះអង្គឡើយគឺព្រះអង្គទ្រង់ទូលមានព្រានប្រដៅដើម្បីឲ្យសត្វលោកចេះយកខ្លួនឯងជាទីពឹងទីរលឹក ដោយពុទ្ធិកាចំពោះព្រះអនន្តាមនាលអនន្តអ្នកណាមានគំនិតយ៉ាងនេះថាអាត្មាអញនឹងគ្រប់គ្រងភិក្ខុសង្ឃឬថាភិក្ខុសង្ឃជាអ្នកអាងឬអាត្មាអញដូច្នេះអ្នកនោះមុខជាពោលពាក្យណាមួយផ្ដែផ្ដាំផ្ទុកដាក់នឹងភិក្ខុណាមួយមិនខានឯតថាគតមិនមានគំនិតយ៉ាងនឹងទេព្រោះហេតុនោះក្នុងកាលឥឡូវនេះក្តី អត់អំពីតថាគតទៅក្តីអ្នកទាំងឡាយចូលយកខ្លួនជាទីពឹងចូលយកធម៌ជាទីពឹងចូលយកធម៌ជាទីរលឹកចូលកុំយករបស់ដទៃជាទីរលឹកឡើយមួយចំណុចទៀតមានពុទ្ធភាសិតក្នុងគម្ពីរខុទ្ទកនិកាយធម្មបទថាអត្តាហេអត្តនោនិយថោកោហេនិយថោបរោសិយា ពេលណាខ្លួនជាទីពឹងរបស់ខ្លួនតើអ្នកដទៃណាអាចជាទីពឹងបានព្រះអង្គនឹងលោកអ្នកស្ដាប់ជាទីគោរពមនុស្សដែលកើតមកក្នុងលោកនេះពុំអាចនៅតែម្នាក់ឯងបានឡើយត្រូវតែប្រស្រ័យពឹងពាក់ចំពោះគ្នានឹងគ្នាដរាបដូចទារកទើបនឹងកើតមកត្រូវអាស្រ័យអ្នកធំមានមេត្តាបិតាជាដើមទើបរស់នៅបាន កាលបើទារកមានវ័យចម្រើនឡើងល្មមទទួលការសិក្សាក៏ត្រូវពឹងផ្អែកនឹងគ្រូអាចារ្យដើម្បីសិក្សាសិលវិជ្ជាគ្រប់យ៉ាងកាលបើមានវ័យធំឡើងផុតអំពីការសិក្សាហើយ
ត្រូវការបំពេញអាជីវកម្មសម្រាប់ខ្លួននិងគ្រួសារក៏ត្រូវពឹងពាក់នឹងអ្នកនេះអ្នកនោះជាទំនៀមមិនអាចនៅតែឯងឯងដោយមិនពឹងផ្អែកនឹងអ្នកណាមួយនោះបានឡើយសេចក្តីនេះបញ្ជាក់ឲ្យឃើញថាមនុស្សកើតមកត្រូវតែពឹងពាក់តាក់ទងនឹងបុគ្គលដទៃប៉ុន្តែព្រោះហេតុអ្វីបានជាពុទ្ធភាសិតនេះថាពិតណាស់ខ្លួនជាទីពឹងរបស់ខ្លួនតើអ្នកដទៃណាអាចជាទីពឹងបាន នេះជាបញ្ហាមួយដែលគួរដោះស្រាយដោយតទៅមនុស្សទាំងអស់ត្រូវតែពឹងពាក់នឹងអ្នកដទៃដោយពិតប៉ុន្តែដែលនឹងអាចពឹងពាក់គេបាននោះក៏ត្រូវអាស្រ័យសមត្ថភាពរបស់ខ្លួនផងដែរទើបពឹងផ្អែកអ្នកណាដទៃបានដូចយ៉ាងអ្នកតូចតែងពឹងអ្នកធំអ្នកក្រទ្រព្យសម្បត្តិតែងពឹងអ្នកមានទ្រព្យសម្បត្តិអ្នកល្ងង់ខ្លៅតែងពឹងអ្នកចេះដឹងជាដរាបក៏ពិតមែន ប៉ុន្តែបើអ្នកតូចបើអ្នកក្រទ្រព្យសម្បត្តិបើអ្នកល្ងង់ខ្លៅខ្វះគុណសម្បត្តិខ្លាំងពេកមិនអាចជាទីពឹងរបស់ខ្លួនបានទេទៅជ្រកអាស្រ័យពឹងផ្អែកនឹងបុគ្គលដទៃក៏មិនបានព្រោះខ្លួនឯងខ្វះគុណធម៌គឺខ្វះសទ្ធាខ្វះសិលនិងវីរិយៈជាដើមដែលខ្លួនឯងមិនអាចជាទីពឹងរបស់ខ្លួនឯងបាន ព្រះសម្មាសម្ពុទ្ធជាទីពឹងរបស់សត្វលោកពុំមានអ្នកណាមួយជាងព្រះអង្គពិតមែនប៉ុន្តែព្រះអង្គជាទីពឹងបានចំពោះតែវិនិច្ឆ័យគឺសត្វដែលគួរទូនមានព្រានប្រដៅបានប៉ុណ្ណោះសេចក្តីនេះបំភ្លឺឲ្យឃើញថាខ្លួនជាទីពឹងរបស់ខ្លួនជាមុនដំបងសិនកាលបើខ្លួនឯងមានមារយាទល្អមានសីលធម៌ល្អលំមមជាទីពឹងរបស់ខ្លួនបាន เติบอาจจะเปิงไปในเนตเตยบานคือถ้าบ่ครูนเองอาจช่วยครูนบานตามสมคู่เติบเนตเตยช่วยอุปถัมภ์ยิงบันทามเกียรติบานสิกรณีนี้เปรียบโดยเนตลางดามเชื่อเมียนดามถนอดเจดามกาลบ่เนตลางเทพประแห่เปิงไปแต่ตัวเลือดามเชื่อก็เหมือนบานเชื่อให้น้อมอ่อยทะเลครูนมองให้ใด น้อมอ่อยรองครุฑนะดอลครูนเองตานึ่งเต้าบรรทุกดามเชื่อหรือบรรทุกครูนเองจีเนลังตรังนี้คืนทาบ่ครูนเองควักกุณฑ์ทอก็ล้างดามเชื่อเหมือนเก่าอาจนึ่งทะเลจอมกบุมขานพระเฮ็ดนี้เตอประพุทธเพียรศรัทธาเป็นนักครูนจิตีปึงระบบครูนตาเนตเตยนะอาจจิตีปึงบานพระองค์นึ่งลงในสดับจิตีกรุบรอบอ่าน การปริณิเปียนในพระพุทธบรมครูนี้มันแมนจมพัวแต่ประนันเตได้สอกสดายพระองค์สมใบสัตว์โลกเชื่อปิเศษคือยืนรอลคณีเชื่อปุตตะศาสนกนี้ก็เมียนสิกได้สอกสดายใครแรงโดยประนันได้เพราะยังเกิดเคยทาพระพุทธบรมครูพระองค์เชื่อประธรรมสามัยบานสิกได้ทาพระองค์เชื่อมาจ้าในท่อคือ ព្រោះព្រះធម៌ទាំងអស់ដែលជាដំបូងមានសម្រាប់ប្រដៅយើងសុទ្ធតែចេញចាក់ពីព្រះអស់របស់ព្រះអង្គពោលគឺព្រះអង្គរកព្រះធម៌ឃើញចុះបើព្រះអង្គចូលបរិនិព្វានទៅហើយតើយើងបានទទួលព្រះធម៌អំពីព្រះអស់គ្រូណាទៀតយើងនឹងទៅជាមនុស្សកំព្រាឥតគ្រូហើយប៉ុន្តែតាពិតការគិតថាយើងជាមនុស្សកំព្រាឥតគ្រូនោះគឺជាគំនិតខុសទេ เพราะเรื่องนี้พระสัมปุตบรมครูตรงผู้แมนโจลปรินิเปียนตกเจ้าเอายืนกุมเปรียโดยยืนกึดนุไหลคือมุนปรินิเปียนพระองค์รีบจอมตกดะเอายืนเมียนศาสดาจีสไรเติบโจลปรินิเปียนโดยตรงปรับจึงพวกพระนันทามาเนี่ยละนันพิกโคซองนู้ปนปองตถาคตเถื่อไว้ทีทอดาตถาคตสมแดงเฮยเมียนขนงเมียนกราวเต หายกันดับใดในครูอาจารย์ก็ผมเมียนขนมทอจังลูกได้ปุตติกานี้เมียนในทาอมนักอมปีประองเต๋อก็พิกโคสังอาจปึงครูนไอ้บานได้พระองค์สมดายทอปมได้และลีมตุกนกทอนิทอนุและจังไหนดำใบระสาตุกนกฐานะระบบพระองค์เชียประพุทธเอาไว้เลยคือพิกโคสังอาจเจ้บานยวลทอระบบพระองค์สอบครบเอ็ดไซซอล ตั้งปีธนาเตียประโหดดอลธนาปวบบำพดปูลคือกาปริณิเปียนนุจังอ้อนุเฮยจังทอนุตีเศร้ามันจำบักปึงอางหรือครูบาจานามุยเตพิกโคสองอาจการกับปฏิบัติตามมัจจุบายปึงครูนไอ้บานดอยสรุล
ព្រះហេតុនេះព្រះពុទ្ធបរមគ្រូទ្រង់រៀបចំឲ្យយើងមានធម៌វិន័យជាសាសនាតំណាងព្រះអង្គស្រេចហើយទើបព្រះអង្គចូលបរិនិព្វានដោយទ្រង់មានព្រះពុទ្ធដីកានិងព្រះអនុនបន្ថែមទៀតថាយោវោអនន្តមយាធម្មោចវិនយោចទេសិតោបញ្ញត្តោសាវោមមជ្ជយេនសត្ថា មនីលានន្តធនាក្តីវិន័យណាក្តីដែលតថាគតសំដែងបញ្ញត្តិហើយធនឹងវិន័យនោះឯងជាសាសនាគ្រូអាចារ្យរបស់អ្នកទាំងឡាយអំពីការលើកធវិន័យជាសាសនាព្រះពុទ្ធសាសនាក្នុងកាលដែលព្រះសម្ពុទ្ធគង់នៅក្តីក្នុងកាលដែលព្រះអង្គចូលបរិនិព្វានហើយក្តីតែងមានពុទ្ធបរិស័ទទាំង 4 ពួកគឺភិក្ខុបានដល់បព្វជិតអ្នកបួសជាប្រុស 1 ភិក្ខុនីបានដល់បព្វជិតឬក៏ស្ត្រីដែលបួស 1ឧបាសកបានដល់គ្រហស្ថប្រុសដែលបានដល់នៅសរណគមន៍ 1ឧបាសិកាគឺគ្រហស្ថជាស្ត្រីដែលបានដល់នៅសរណគមន៍ 1ពុទ្ធបរិស័ទទាំង 4នេះជាសាវកនៃពុទ្ធសាសនាជាអ្នកទទួលការសិក្សានិងការប្រតិបត្តិ គោរពចំពោះពុទ្ធសាសនាជាប់ជាដរាបមកព្រះពុទ្ធដីកាក្នុងមហាបរិនិព្វានសូត្រដែលថាយោវោអនន្តមយាធម្មោចវិនិយោចទិសិតោបញ្ញត្តោសាវោមមជ្ជយេនសត្ថាប្រែជាសេចក្តីខ្មែរថាមនីលានន្តធម៌និងវិន័យដែលតថាគតសំដែងហើយបញ្ញត្តិហើយចំពោះអ្នកទាំងឡាយ កាលបើអំណះអិតពីតថាគតទៅមានតែធម៌និងវិន័យនោះហើយជាសាសនារបស់អ្នកទាំងឡាយនេះគឺជាពុទ្ធវចនៈចំពោះពុទ្ធបរិស័ទដែលមានព្រះអនន្តជាប្រធានក្នុងកាលដែលព្រះអង្គមានព្រះអភិរិយរៀបនឹងបរិនិព្វានអាចបញ្ជាក់សេចក្តីឲ្យឃើញច្បាស់ថាព្រះពុទ្ធវេចានេះចាត់ទុកជាព្រះវេចាចុងក្រោយបង្អស់ដែលព្រះអង្គទ្រង់ផ្ដាំផ្ញើផ្ទុកផ្ដាក់ នៅព្រះពុទ្ធសាសនាលើពុទ្ធបរិស័ទទាំង 4ក្នុងកាលខាងក្រោយដោយពិតប្រកបព្រះពុទ្ធជាម្ចាស់ទ្រង់លើកព្រះធម៌និងព្រះវិន័យឲ្យជាសាសនាតំណាងព្រះអង្គឥតលើកបុគ្គលណាមួយជាបព្វជិតឬគ្រហស្ថឲ្យជាសាសនាធំជំនួសព្រះអង្គទេនេះបញ្ជាក់ឲ្យឃើញថាព្រះពុទ្ធសាសនាមានភារៈនៅលើពុទ្ធបរិស័ទទាំង 4 ឥតមានរូបលោកណាមួយជាព្រះសាស្តាតំណាងព្រះអង្គក្នុងកាលខាងក្រោយនៃព្រះអង្គបរិនិព្វាននោះឡើយក្នុងករណីនេះត្រូវយើងជាពុទ្ធបរិស័ទទទួលដឹងចំពោះពុទ្ធសាសនាដោយយកព្រះធម៌វិន័យថាជាសាស្ត្រាចារ្យរបស់យើងតរៀងទៅតទៅនេះទៀតសូមព្រះអង្គនិងលោកអ្នកស្ដាប់ធ្វើការពិចារណាលើចំណុចដែលថា ការលើកព្រះធម៌វិន័យជាព្រះសាស្តាតើមានប្រយោជន៍យ៉ាងណាមានប្រយោជន៍ប្រសើរណាស់ដែលមានសេចក្តីអធិប្បាយដូចតទៅ 1. ព្រះពុទ្ធសាសនាដែលមានពុទ្ធបរិស័ទជាកម្លាំងជាអ្នកគ្រប់គ្រងជាប់ជាស្ថាពរអាចស្ថិតស្ថេរនៅមានអិសរភាពបានយូរអង្វែងជាងការស្ថិតនៅក្នុងអំណាចនៃឥទ្ធិពលរបស់បុគ្គលណាមួយ 2. ការលើកព្រះធម៌វិន័យទុកជាព្រះសាស្តាដោយមានព្រះពុទ្ធដីកាយល់ទៅក្នុងអនាគតនេះដៅបញ្ជាក់ឲ្យឃើញថាព្រះពុទ្ធអង្គមានព្រះហឫទ័យដ៏បរិសុទ្ធផុតចាកបុគ្គលនិយមអត្តាធិបតេយ្យទ្រង់យកធម្មាធិបតេយ្យជាមូលដ្ឋានដោយមិនបាច់លើកបុគ្គលណាមួយឲ្យជាប្រតិភូជំនួសព្រះអង្គក្នុងការគោរពឬលើកតម្កើងព្រះសាសនាទេ ឈ្មោះថាព្រះអង្គឆ្លៀសវ័យបំផុតក្នុងការរៀបចំទុកដាក់ព្រះពុទ្ធសាសនាប្រកបដោយឧត្តមគតិពេញបរិបូរណ៍ប្រះចាកអគតិធម៌ទាំង 4 3. ការគោរពបូជាដែលពុទ្ធបរិស័ទត្រូវធ្វើនោះគឺដោយការសិក្សាការប្រតិបត្តិផ្ទាល់តែម្ដងចំពោះព្រះធម៌វិន័យដែលខ្លួនចេះដឹងយល់ច្បាស់លាស់ហើយដោយមិនបាច់ជឿស្ដាប់មិនបាច់អានឬយកតម្រាប់តាមបុគ្គលណាមួយ ឲ្យជាគោលចារឹកធំជាងព្រះធម៌វិន័យនោះឡើយតទៅទៀតសូមលើកយកពាក្យការសង្គីយនីពុទ្ធសាសនាមកជម្រាបប្រគេនលោកអ្នកស្ដាប់ដូចតទៅកាលព្រះពុទ្ធទ្រង់លើកព្រះធម៌វិន័យឲ្យជាសាសនាជាទីគោរពសក្ការៈបូជារបស់ពុទ្ធបរិស័ទដោយពលមកហើយ
ลุมดับต่อมอขนงกาจีขังกรอยในประองปริณิเปียนจำนวนใบไข่พระมหาเทระเชียประรหันปุตตสาวะเชียศาสนาตียิตเมียนพระมหากัสสปะเชียดาวบานประชุมคณีปิกรุษดอกสลายปัญหาขนงกาครุบครองและสาตุกนประปุตตศาสนาดำใบอ่อยเทศเทจำรานรงเรืองต่อเตาอนาคตตามกฎบ่มน้องในประสมาสัมพุทธจมพุสัตว์โลกตูเตาการประชุมในประเทระเชียปุตตสาวะขนงกาจัดระเบียบจองกรองประศาสนานุคือดำใบรีบจอมอ่อยกวงนูตามดาวระบอบประพุทธเจ้ามิจฉาพ้องบำบัดเปียรำประเวียดและกาดของปีปุมิจฉาติติกะชุนเมียนสกพัดแต่ปิโคคือเจียนะบุจจะเจียดาวพ้องบำบัดเปียจำรงจำระจะดาวและกาดของปีปุอันเดรไทยจำพวกพุทธศาสนาพ้องการประชุมในประเทศราชปุตตสาวะดำใบประกาศประทวีในออยเมียนระบีบตรมตรดุยขณีออยปุตตบริษัทเมียนสามกีเมียนยุบอลสอบขณีพนงกากรุบชื่อกันประพุทธศาสนาออยเมียนจุมเนือตรขณีนิฮาวทาสังเกยนี้เจียดมบงบนต้นมกตีการรีบจำนิปวนจองกรองพระพุทธศาสนาเจริญและอสอระบบลงหนักปราอ่อยการบานเจกมปีปตรัยใบดอกล้างดามใบปงรีพระพุทธศาสนาอ่อยเมียนจุมหอเริงปังนี่ก็เฮาท่าสังเกยเนียได้การในยกิจระบบลงหนักปราเจพุทธศาสนาแบบบานฟื้นสังเกยเนียต่อหมกนุเชี่ยมูลหัดมุยนมอ่อยพระพุทธศาสนาบานตัวตัวสิกในศพจำร้านนั่งชั่วท่าเจกาโกรุบเลิกดองการและซาพุทธศาสนาอ่อยเมียนอายุกาต่อเต้าอนาคตเวียนช่างไงประเทศกัมพูชียืงบานยกพระพุทธศาสนาท่าเจศาสนาระบบรัฐได้เมียนใจขนมฉบับรัฐธรรมนูญเจพอตามสลับองกาพระพุทธศาสนาระบบประเทศกัมพูชียืงทุกโดยเจองการะบบรัฐได้ได้บานรีบจำอ่อยเมียนระบีระบบครุบครันแทบนกรามกาอุปธรรมดอกกระปงกระปัวในเรียจรัฐบิบาลได้เมียนกระซุ่มธรรมกาเชี่ยตำนางโดยชนะยิงแต่ออกขณีเชี่ยพุทธศาสนึกเชี่ยมนุกเมียนสำนางละอประไปนะปรุปุ่มแมนเชี่ยบุคคลกมปรีลายคือเมียนท่อหนึ่งวินัยได้ประพุทธบรมครูสำแดงปัญญาเฮยตุกจิศาสดาเชี่ยครูอาจารย์จงอลเพลาดักนอมต่อกันที่ดาวคือประนิเปียนเชี่ยสกสันติเพียบโดยเป็ดปองหนึ่งอ๋อลูกเนตตาเฉลียบเตะเอาไว้ดาวเฮาธาประท่อสวัสดาเต้าพระกเวตาทอมหมู่ท่อได้ประดมเมียนประเพียตรงสำแดงเฮยโดยประปีเฮาธาประท่อท่อขนมตีนี่คือเปียนายนอมเปียปริมประดาวเปียปรับอัมพีแฮดพอลอัมพีละอออักระคุณโตบนบาบจำรานวินีกัวปุ่มกัวเจียดาวได้แปลดอมีนประเพียตรงสำแดงปรับดอลสัตว์โลกเฮาทาเทศนาทอกบ้านเฮาทาสัตว์ทุกศาสนาคือเปียปีนประดาวในพระบรมครูกบ้านประท้อนี่บาโปลต่อตามอังมีนประบูนคือสตะเกยะวิเยกรณะเกียธาอุติเนะอิติบุตกะเชตกะอภูตะธรรมะวีตุละเจดามจำนวนนี้ยมการนับจำบาทผมบานเลือกโยกมกทเวอธิบายประเพณีพุทธศาสนาเบอร์เมลกะเปลกร้อยยมการนับจำบาทหนึ่งโยกเลือกโยกมกทเวอธิบายดามใบประเพณีบอกเอาหนึ่งอ่อนลุกจิ๋วต่อเต่าจ่อไว้ได้เท้าท้าวินัยดูฉบับเจียพุทธประเวณีได้ตั้งตกดำใบรีบจอมครุบกรองพิคุซังอ่อยเมียนสดับถนบหล่อเฮาท้าวินัยวินัยนี้เจียฉบับสำหรับตูนเมียนกายหนึ่งเวจารบปัปปิจิตดำใบอ่อยเมียนระบีบแบบบดโดยขณีปรุธากรบดเนจโจลมกตตูปัปปิเชียเจสามเณรนึ่งอุปสัมปติเจปิโคขนงประพุทธศาสนานี้สดสังแต่ใจมอกอัมพีโปรเตสหนึ่งเชียตรโกลเซมเซงขณีจังนิสัยจัดทล้ามนึงสันดับถนบหรือการประพฤติกรมเองมันเศร้าดูขณีการบาโจลหมกการเพศเจสมณะเฮยตัวใบเมียนเชียตรโกลเซงขณีเมียนนิสัยจัดกลุ่มนึกนึงสันดับถนบหรือการประพฤติเซงขณีก่อนหนังบ้านเต้าเจี๊ยปปิจิตเมียนระบีบแบบบดดูขณีกู้เจตีจัดทล้าเป็นจัดในจนตังปู
ព្រះសម្មាសម្ពុទ្ធជាបរមសាស្តាទ្រង់រៀបចំវិន័យដើម្បីជាខ្នាតបន្ទាត់សម្រាប់ឲ្យបព្វជិតប្រព្រឹត្តប្រតិបត្តិឲ្យមានរបៀបត្រូវគ្នាតាមសិក្ខាបទដែលជាមេត្រា 6 ខជាពលរដ្ឋរៀបចំប្រទេសជាតិឲ្យមានរបៀបល្អយ៉ាងណាមិញចំណែកខាងព្រះពុទ្ធសាសនាក៏ត្រូវមានវិន័យបញ្ញត្តិជាពុទ្ធាញ្ញាសម្រាប់គ្រប់គ្រងភិក្ខុសង្ឃឲ្យមានរបៀបល្អក៏យ៉ាងនោះដែរពាក្យថាវិន័យនេះមានគោលបីផ្នែកគឺបញ្ញត្តិ1អនុញ្ញាត ព្រមទាំងប្រាប់ទោសកំហុសធ្ងន់ស្រាលផងហៅថាបញ្ញត្តិឬពុទ្ធបញ្ញត្តិខដែលទ្រង់យល់ព្រមឲ្យធ្វើឲ្យប្រព្រឹត្តបានហៅថាអនុញ្ញាតឬពុទ្ធានុញ្ញាតការប្រព្រឹត្តរៀបរយល្អឬកិច្ចវត្តដែលបព្វជិតត្រូវប្រព្រឹត្តត្រូវបំពេញឲ្យបរិបូរណ៍ហៅថាអភិសមាចាររួមទាំងបីផ្នែកនេះហៅថាវិន័យតើធម៌និងវិន័យទាំងនេះស្ថិតនៅឯណា ធម៌និងវិន័យស្ថិតនៅជាមួយនឹងអ្នកកាន់កាប់គឺជួនណាបានរៀនបានចងចាំបានប្រតិបត្តិធម៌និងវិន័យស្ថិតនៅជាប់នឹងជួននោះឯងអ្នកដែលរៀនចងចាំប្រតិបត្តិនៅធម៌វិន័យនេះហៅថាពុទ្ធសាវកពុទ្ធសាវិការឬថាពុទ្ធសាសនិកកាលបើយើងដឹងថាធម៌និងវិន័យស្ថិតនៅនឹងពុទ្ធសាវកពុទ្ធសាវិការអ្នករៀនអ្នកចងចាំអ្នកប្រតិបត្តិដូច្នេះយើងនឹងយល់បានថាព្រះធម៌និងវិន័យ ដែលព្រះមានប្រភាកទ្រង់សម្ដែងទ្រង់បញ្ញត្តិហើយរវាងសារសប្រាំភាសាក្នុងទី ព្រះហេតុនោះហើយបានជាក្រោយពេលប្រពុតបរមគ្រូទ្រង់ជួលបរិនិព្វានទៅបាន3ខែព្រះសង្ឃីតិកាចារទាំងឡាយមានព្រះមហាកស្សបត្ថាយជាប្រធានបានប្រមូលព្រះរហន្តជំនាញដែលបែកបដិសម្ពទាអាចចេះចាំធម៌និងវិន័យគ្រប់ទិសទី ចំនួន500អង្គឲ្យមកប្រជុំគ្នាធ្វើសង្ឃីយានាគឺប្រមូលធម៌និងវិន័យ ដែលព្រះមានប្រភាកទ្រង់សម្ដែងទ្រង់បញ្ញត្តិហើយនោះមករៀបរៀងតាមលំដាប់លំដោយហោហែឲ្យកើតបានជាគម្ពីរប្រត្រៃបីដោះឡើងតាមការបានស្ដាប់ផ្ទាល់នឹងការសិក្សាចេះចាំតមកតាំងពីធម៌និងវិន័យដែលព្រះអង្គសម្ដែងបញ្ញត្តិហើយក្នុងបឋមពោធិកាលរហូតបរិនិព្វានកាលដែលលោកចែកជា3ផ្នែកគឺព្រះវិន័យ1ផ្នែក ប្រសូត1ផ្នែកព្រះអភិធម្ម1ផ្នែករួមទាំង3ផ្នែកត្រូវជា3ដោះ3ហៅថាព្រះត្រៃ3ដោះផ្នែកវិន័យហៅថាវិន័យ3ដោះគឺគម្ពីរដែលព្រះសង្ឃីតិកាចារៀបរៀងពុទ្ធបញ្ញត្តិនិងពុទ្ធានុញ្ញាតទាំងអស់មាន5 គម្ពីរគឺមហាវិភង្គ1បាជតិយៈ1មហាវគ្គ1ចលវគ្គ1បរិវារ1ផ្នែកប្រសូតហៅថាសុតន្ត3ដោះ គឺគម្ពីរដែលព្រះសង្ឃីតិកាចារៀបរៀងសัทธุសាសនាប្រកបដោយអង្គទាំង9នោះដោយសពគ្រប់ដែលមានលាយឡំដោយបុគ្គលខ្លះធរខ្លះមាន 5 គម្ពីរគឯទីឃនិកាយ1មជ្ឈិមនិកាយ1សង្យុត្តនិកាយ1អង្គុត្តរនិកាយ1និងខុទ្ទកនិកាយ1ឯផ្នែកព្រះអភិធម្មហៅថាអភិធម្មបិដក គឺគម្ពីរដែលព្រះសង្ឃីតិកាចារៀបរៀងបរមត្ថធម៌ដែលពោលអំពីចិត្តចេតសិករូបនិងនិព្វានមាន 7 គម្ពីរគឺធម្មសង្កណី 1 វិភង្គ1ធាតុកថា 1 បុគ្គលបញ្ញត្តិ 1 កថាវត្ថុ 1 យមកៈ 1 និងមហាបឋាន 1 ព្រះត្រៃបិដកនេះទុកថាជាមូលដ្ឋាននៃវប្បធម៌ក្នុងផ្នែកអសរសាស្ត្រមួយដ៏ប្រសើររបស់ជាតិយើង ព្រោះថាគម្ពីរព្រះពុទ្ធសាសនានេះហើយជាជំនួយដល់ការលូតលាស់ខាងអក្សរសាស្ត្រនិងភាសាជាតិយើងនាំឲ្យចម្រើនជឿនលឿនតាមផ្លូវពុទ្ធនិយមបានច្រើនណាស់ដោយសារតែព្រះសង្ឃីតិកាចារជំនាន់មុនបានប្រមូលមករៀបរៀងឲ្យនៅជួបជុំបីដោះទាំងបីដូច្នេះហើយបានជាធម៌និងវិន័យរបស់ព្រះបរមគ្រូនៃយើងបានថិតនៅជារកាលគ្រប់សពទាំងអស់ឥតមានវិនាស
บัดตัวตามมนุษย์หรือตามกาลติสะตรงประการน้ำมวยไหลโดยฉะนั้นยังอาจปูลถาท่อหนึ่งดินในได้ประมีนประเพียสมแดงประหยัดเฮยทัดนกนงกุมปีประไตรใบดอกต่างอ้อดอยเป็ดประเทศขมายืนเจียประเทศกันพุทธศาสนาออกกาลจราสัตวรหมกเฮยปปเปบรอยยืนบานยกจัดตกดะเต่าจำลองโยกประทอนิหมกตุกนงประเทศสำหรับกลบบดเจียพุทธศาสนึกก็ยู่เยียจราสัตวรหมกเฮยได้ปนตายประไตรใบดอกได้จำลองโยกหมกนุจานอลือสลักฤทธิ์เชี่ยพิสาบาลัยสดเติบตายขนงรายกาลประบาทสมดัชประสีสวัสดิ์มณีวงพร้องตรงพร้อมบริชาติตีอ่อยบอกปุ่มประไตรใบดอกเชี่ยสิเผามวยเพียมวยเพียดำใบเงยขนงกาบสอบซ้ายล้อลปุตตะสาสนึกขนงประเตสำหรับอ่อยยกตัวทเวจิครูอาจารย์ตัวขลุ่นประซองเชี่ยบันเด็ดต่างหลายบานประชุมขณีหายสมรักดอยอมน้อท่าเต้าปลายประไตรใบดอกปีพิศาบันไลอ่อยจวบมกชีพิศาชีตดำใบอ่อยเงยดอกกาศักษาแต่เต้าบอกปุ่มจังบันไลแตงสมรายคือตุ่มปัวมะคางบันไลมะคางสมรายหายเต้าวะเปี้ยบันไลหนึ่งเปี้ยสมรายอ่อยป้นขณีครุบตุ่มปัวตั้งปีนุโมกประสังบันเด็ดจิจรันดำหนอก็แจ้งแต่คำปรังแปลงพร้อมจังบอกปุ่มเชี่ยบันตัวโหหายระโหดมกดอลปุตสกรายปีปอนปรามรอยดอกปีเติบจบสองกลุ่มประไตรใบดอกนี่รอบท่าจิกแรงอสอสะระบาดเจียดยืงดอยปิดแดนประเทศกัมพูชีจัดกาบอกปุ่มหายนี้ใช้จิเพียจิเพียต่างอ้อเมียนมรอยดอกเพียคือประวินัยใบดอกดอกใบเพียเรียงปีเล็กมุ้ยดอกเล็กดอกใบประสตันดอกใบดอกเมียนหกสบูนเพียเรียงปีเล็กดอกบูนบนโต๊ะปีวินัยใบดอกเต้าระโหดดอกเล็กจัดซับประปีไอ้ประอภิธรรมเมียนสามสบใบเพียเรียงปีเล็กจัดสับผมใบบนโต๊ะอังปีประสตันดอกใบดอกเต้าระโหดดอกเล็กมือรอยดอกนอทีวีทั้งไงดอกบูนกาดไข่ใจชนะมรกาเนกสัตเอกสะพุทธศักราชปีปอนพรามรอยดอกปีเต้าหนึ่งทั้งไงตีมวยไข่เมษาคือสักราชมาปอนผมบูนรอยหกสับผมบูนเจียทีวีโจกเจยสไรมงกุลดอกประสาวบอมพอดได้ลพุทธศาสนเจียขมายบานเพื่อพิธีบนสมโพธิฉลองกุมภีปไตรใบดอกได้เติบหนึ่งบอกปุ่มซ้ายจอบสอบครบแตงมร้อยดอกเพียยื่นรอลคณีเมียนเจ็ดรีเรย์นะเพราะยื่นบานนอมคณีกรุบโบเจียจุมพวกประครูอาจารย์รบยื่นได้เติบหนึ่งบังหันคลุ้นหมกครบซับขนมสมัยนี้เจียปิเศษบอมพอดครูอาจารย์ยื่นนี้แจ้ประดาวยื่นตามภาษาเจียพ้องตามภาษาบาลีพ้องปีดาวครูอาจารย์ยืนประดาวยืนโดยภาษาบาลีแต่ไม่ย่างมลหอยลูกแต่เนะได้แจ้ทางภาษาบาลีตืบสดับบานปฏิบัติตามการไอเนะลุงงคลาวิ้งต้นแต่ปึงเปะเนะแจ้ภาษาบาลีอ่อยปลายปรับตืบสดับบานโยกมกปฏิบัติการไอเหล่านี้พบสำนางยืนประไปนะตัวใบลุงงคลาวซอก็อาจสดับภาษาครูอาจารย์ยืนบานเฮยยังอาจโยกตัวปฏิบัติการผมจำบัดปึงเปะเนะใจภาษาบาลีที่ตีจีบิเศษตีคือเจกติโยธรรมบมพอดสำหรับพุทธศาสนาจมพัวเชียดยืนได้ประกันลัทธิสังคมนิยมพุทธศาสนาเพราะในกรุ๊ปประเทศเนี่ยการพระพุทธศาสนาขนมสกอลูกปุ่มเมียนประเทศนามุยองอาจคลิวกลาเลือกต้องการประไตรใบดอกคือประทอนังวินัยโดยปลายปีพิศาบาลัยมกชีพิศาจิตโดยจิตยังไหลขนงประวัติพุทธศาสนากบมไดยึงเมียนสังเกยนีนามุยได้ประสังกิติกาจาปินิตรีบเรียงประไตรใบดอกปลายชีพิศาจิตโดยยึงนี้ได้โดยฉะนั้นประสังกิติกาจาจิตยึงได้ปลายประไตรใบดอกมกเชียพิสาจีดอ้อมเชียมวยหนึ่งพิสาบาลัยบานพองนี้กัวจัดตุกทาเชียอดด้อมมาสังเกยินีบานพุทธศาสนิกชนต่างหลายนิชเชียกาลกู้เชียออกกาลอ้อบมพอดเฮยได้ยืงบานกาดมกตนพระพุทธศาสนากาดขนงประเทศได้เมียนพระพุทธศาสนาเฮยบานกันพระพุทธศาสนาตีนพระพุทธบรมครูตรงโจลปริณิเปียนจาวเลียงเต้าแมนปนตายยืงเหมือนแมนชีมนุษย์กมเพรียเอ็ดเมียนครูบาจาเต้ปลัว
พระองค์บานสร้างครูอาจารย์ประสาบมพดคือทอหนังวินัยได้เมียนนกนงประไตรบิดาในไอบายยังจังดาวตรกสกสงบคือประนิเปียนเต้ายึงโสมอ้อยครูอาจารย์ยังบังหารเพลาเจาะยังกมโนเคลียดปีครูอาจารย์รบยังปนตายยังกมกรันแต่เนื้อชิดครูอาจารย์โดยเจียกองกายเนื้อกรามกาชุบนัวสอบครูอาจารย์คือประไตรใบดอกนี้หนึ่งช่วยสังครูยืงคอยรู้ปีตุกขนงปัจจุบันหนึ่งตุกขนงวัดสองสาต่อการตรายคือประนิเปลี่ยนบานใบยืงบานเรียนบานจองจำบานปฏิบัติตามเปียประดาวระบาโลกโจลยืงกลมเคืองใจประโยชน์ปัจจุบันไปโจลกัดประโยชน์อนาคตพองโจลยืงกลมเฟประเฮสมาระใดโจลนึกคอยจบเชียนิกนิรันโนประบันดำในพระบรมครูได้ตรงพระดำตุกเจียปัจฉมวิจาถาอัปปมาเตเนสัมปาเตถะเนตังหลายโจลยังการในกิจตังปวงคอยสำรักดอยมินเฟประแห่งุจอพระองค์หนึ่งลงในสลับเจตีกรุบรับอ่านกรรมวิธีอบรมตามแบบพุทธศาสนาได้จมการนาคมบาทบานเลือกโยกอัมปีพุทธพิเศษได้ประพุทธจิมิจ้าพระองค์ตรงบานตรัสจงกรอยบังอ้อท่าอัปปมาเตนสัมปาเตทะปรายจิสิกได้ขมายท่านและต่างหลายโจลยังการในกิจกรุบย่างออยสำไรดอยสิกได้มินประมาทในเจ้าบานทเวอธิบายประเกณจูนพระองค์ลุงสนับรู้หนุกหายคือจบแต่ปนในโสมอประคุณนั้นโสมอคุณបច្ចុប្បន្នខ្មែរប៉ុស KPR ដែលអស់លោកនៅនាងតាមតាមស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះបច្ចុប្បន្នខ្មែរប៉ុសសង្ឃឹមថាការតាមដានស្ដាប់របស់អស់លោកនៅនាងនឹងទទួលបាននូវចំណេះដឹងដើម្បីជួយពង្រីកបញ្ញាដល់សង្គមមនុស្សជាតិក្រុមការងារព័ត៌មានរបស់បច្ចុប្បន្នខ្មែរប៉ុសយើងខ្ញុំនឹងពេលមកជួបអស់លោកនៅនាងនៅវេលាការផ្សាយនាថ្ងៃស្អែកជាបន្តទៀតសូមអរគុណ